កំពុងលេងនៅខាងផេកលួងផ្លូវទៅខាង 7NG បងប្អូនទាំងអស់គ្នាគឺមានមនុស្សច្រើនមែនទែនជិះទៅជិះមកអញ្ចឹងណាអ្នកខ្លះក៏មកពីខាង 7 អ្នកខ្លះក៏ជិះទៅខាង 7NG មនុស្សគឺច្រើនហើយពេលថតនេះរៀងស្ងាត់បន្តិចតែហូបពីស្ងាត់ហ្នឹងទៅយាយឲ្យមនុស្សដាកោតបុកហ្មងណាហើយអ្នកតំណើក៏ច្រើនអ្នកទៅលេងហ្នឹងក៏ច្រើនហើយអ្នកតំណើហ្នឹងដោយសារតែស្អីឡើងគេទៅធ្វើការធ្វើអីវិញអញ្ចឹងណាខ្លះគេទៅមុនមួយថ្ងៃអីអញ្ចឹងទៅអូយគឺច្រើនខ្លាំងហ្មងនេះគឺទៅ 7NG គេបុកទៅខាង 7NG ពេលភ្លឺដល់ពេលរៀងយប់បន្តិចគឺបុកទៅខាងរៃខ្សាត់វិញអូឆ្នាំនេះគឺសុវ័យខ្លាំងហ្មងព្រោះថាវាមានសង្គ្រាមនៅខាងអរិយខ្សាត់រក្រុងអរិយខ្សាត់យើងហ្នឹងគឺមនុស្សច្រើនខ្លាំងហ្មងហើយកន្លែងនេះដែរគឺឡានសុំដាក់ទឹកអង្គសុំដាក់ទឹកឲ្យខ្ញុំនេះបាញ់គេបាញ់ឯងទៅហ្នឹងដបងចេះទេបងប្អូនទាំងអស់គ្នាហើយគម្រោងហ្នឹងគឺថាទៅខាង 7NG ទេដល់ពេលមានណាឃើញភឿននៅហ្នឹងទៅឃើញមិត្តភ័ក្តិនៅហ្នឹងទៅក៏ចូលកន្លែងមិត្តភ័ក្តិហ្នឹងលេងហ្មងទៅឯងនិយាយចង់ចាញ់ព្រោះថាទៅមុខទៀតខ្លាចទៅស្ទះខ្លាចវាអីអញ្ចឹងបាក់ជិះមកវិញមួយវិញទៀតក៏ភ្លើងអមាញ់មកសុំចេញទឹកខ្លាំងណាស់ដល់ពេលឆ្លងចេញទៅគឺមានទឹកជ្រើទឹកអីទៅបាញ់ហើយវាឈ្នះគេហ្នឹងឥឡូវមកចូលប៉ាប្រឡូកពេលនេះអូប្រាទឹករៀបលេចអញ្ចឹងដល់ពេលអញ្ចឹងមនុស្សមកចូលនៅចាប់ដើមស្ទះហើយនេះចាប់ពីពេលហ្នឹងទៅគឺស្ទះកកកហ្មងគឺអ្នកនៅលេងខាង 7 ហ្នឹងគឺគាត់ចេញពីខាង 7 មកវិញដល់ពេលចុងទៅគឺស្ទះកន្លែងហ្នឹងមកជុំហ្នឹងងុំនៅកន្លែងមុខចិត្តមុខសាលាហៀនតិចលូហ្នឹងគឺគេកាក់លៀបម្សៅឬក៏បាញ់ទឹកហ្នឹងទៀតដល់ពេលចុងគឺអូយស្ទះហ្មងណាខ្ញុំបាញ់ទឹកគេពេញហ្នឹងបាញ់ទឹកសវាយណាឯតាទឹកនេះពេញខ្លាំងអញ្ចឹងបាញ់រៀងឆ្នាំគេតិចតើបើបាញ់កំភ្លើងវិញវាចេញមកសើខ្លាំងដូចជាយូដាក់មកចាស់ដៃហ្មងណាទៅម៉ែអត់ឲ្យពោះមិនតិចទេតែអូពេលខ្លះបាញ់ឈលទៅអ្នកធ្វើដំណើរអ្នកអេវ៉ាន់គាត់ឈរឆរអញ្ចឹងបាញ់ពេលខ្លះទៅយើងលេងដល់ពេលទៅមើលអត់ទៅបានច្បាស់បាញ់ចំកន្លែងកៅអៅអីគាត់អញ្ចឹងណាសុំទោសផងឬក៏ជាស្ដាយផងព្រោះថាអត់មានចេតនាទេបាញ់នេះគឺបាញ់សុវ័យអញ្ចឹងណាលើចូលមកខាងក្រុងរៃសាត់អូយសុវ័យជាងនៅខាងផ្លូវទៅ 7NG ទៀតបងប្អូនទាំងអស់គ្នានេះនៅខាងកន្លែងលេងសង្គ្រាមណានៅជិត PTT កំពង់ដររៃសាត់ហ្នឹងអ្នកទាំងអស់គ្នានេះគឺមានឡានបាញ់ទឹកមានអីហើយមនុស្សវិញច្រើនកកកតែម្ដងដាក់មកបាញ់កូនតរមរំឆ្លៀតមកសុំលៀបម្សៅទៀតអេនេះឲ្យនេះឥឡូវហ្នឹងគឺឡានបាញ់ទឹកមកដល់កោដៅអើយបងប្អូនអើយត្រៀមខ្លួនទាំងអស់គ្នាត្រៀមខ្លួនរួមចឹងណាព្រោះតែ
តើទឹកមកគឺបាញ់សាច់ល្អហើយឥឡូវខាងទឹកហ្នឹងគាត់តពីឡានមកក្រោយហ្នឹងដាក់ឡានមកមុខវិញព្រោះថាឡានមកមុខវាសាច់ជាងដល់ពេលអញ្ចឹងតដោឡានដាក់មកខាងមុខវិញអូយនិយាយពីថាមនុស្សកោះកោហ្មងណាមកពីចិត្តពីឆ្ងាយគឺមកទាំងអស់អើយសុវ័យណាបងប្អូនអើយមិនបាច់ចាំទៅណាឆ្ងាយទេគឺមកតែចិត្តចិត្តផ្ទះហ្នឹងអ្នកនៅខាងក្រុងរៃខ្សាត់កាលមុននៅខាងខេត្តកតាឥឡូវគេដាក់កាត់ទៅខាងក្រុងរៃខ្សាត់ណាអញ្ចឹងបងប្អូនមកលេងតែខាងហ្នឹងយកមិនអស់ទេឆ្នាំនេះគឺមានសង្ក្រាន្តហើយបើឆ្នាំក្រោយៗទៀតតែឆ្នាំទី1មានសង្ក្រាន្តឆ្នាំទី2ទី3ទៀតក៏អាចមានសង្ក្រាន្តដែរបងប្អូនទាំងអស់គ្នាអញ្ចឹងមានអីទេគឺត្រៀមខ្លួនមកលេងទាំងអស់គ្នាមកអើយសម្រាប់ខ្ញុំវិញខ្ញុំទៅសក់ប្រហែលថ្ងៃតែខ្ញុំអត់បានដឹងថាសង្ក្រានគេលេងនៅខាងរៃខ្សាត់ទៅតើបតាពួកម៉ាក់ប្រាប់ថាអងឯងមានសង្ក្រាននៅខាងក្រុងរៃខ្សាត់ទៅពេលហើយប្រហួរទៅលេងនៅខាងក្រុងរៃខ្សាត់ហ្នឹងទៅគឺមនុស្សច្រើនមែនច្រើនរបស់គេមែនអញ្ចឹងណាគេលេងអង្គ2-3ថ្ងៃតែឯងទៅមិនដឹងមានណាទៅក្រោយគេសុបាយក្រោយគេដែរនឹងគេសុបាយមុនអស់លីងយើងទៅក្រោយគេសុបាយតាមក្រោយគេអញ្ចឹងទៅតែអ្វីដែលសំខាន់ណាយប់ហ្នឹងគឺគេលេងមួយយប់ទៀតចង់និយាយអញ្ចឹងហើយសម្រាប់វីដេអូនេះគឺថតមុនមួយថ្ងៃហើយហើយបងប្អូនឃើញវីដេអូហ្នឹងគឺទៅលេងទៅបងប្អូនហើយអត់ខកទេគឺតនីមកសុវាយហ្មងដូចទៅលេងសៀមរាបអញ្ចឹងហើយគេតុបតែងឯងគឺដូចគ្នាហ្មងគឺសុវាយខ្លាំងណាស់និយាយមែនសុវាយអនណាហើយខ្ញុំទៅលេងនេះកូនទួយទៀតនិយាយពីថាកូនគ្មានខ្លាចទឹកខ្លាចអីទេទៅលេងបាញ់ជាមួយគេជាមួយអីឥឡូវគេចាប់ផ្ដើមបាញ់ប្រសាចទៅហើយបងប្អូនអើយតោះយើងត្រៀមបញ្ចុះទាំងអស់គ្នាបញ្ចុះមិនចាស់ដែរចំងបានតែមួយថ្ងៃនឹងទេស្អែកខំស្អែកនឹងទីងងគ្នាទៅធ្វើការព្រៀតហើយគ្មានពីណាគេទៅលេងទៀតទេតើឆ្នាំក្រោយបានទៅអញ្ចឹងណាហ្នឹងហើយកុំភ្លេចបងប្អូនទាំងអស់គ្នាអត់តន់ហួសពេលទេនៅមួយយប់នឹងទៀតចង់និយាយថាគឺសុវ័យរបស់គេមែនតែនហ្មងណាសុវ័យលេងទឹកសុវ័យលេងម្សៅសុវ័យបាញ់ទឹកអេឆ្នាំហ្នឹងសុវ័យមកចប់ហ្មងណាបងប្អូនទាំងអស់គ្នាឆ្នាំនេះគឺលេងបានច្រើនកន្លែងណាញោមមកចុះសម្រាប់បងប្អូនវិញ